បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមករៀនបកប្រែនៅអត្ថបទកាសែតដែលកំពុងតែក្តៅកគុកបាទដែលមានចំណងជើងថា Flooding in Cambodia leaves at least 11 dead បាទពាក្យថា flooding in Cambodia ប្រែថាទឹកជំនន់នៅក្នុងប្រទេសកម្ពុជា leave ប្រែថាបន្សល់ទុក at least យ៉ាងហោចណាស់ពាក្យថា at least 11 dead ណាថា11សាកសពតែយើងប្រែយោន័យថា flooding in Cambodia leave at least 11 dead ប្រែថាមនុស្សគឺយើងប្រែថាគ្រោះទឹកជំនន់បានធ្វើឲ្យមនុស្សយ៉ាងហោចណាស់11នាក់ស្លាប់អញ្ចឹងយើងប្រែយោន័យបងប្អូនបាទតោះឥឡូវយើងមកបកប្រែអានេះតែម្ដងបាទFlooding in Cambodia has killed at least 11 people since the beginning of the month, a disaster official said on Sunday. Okay, flooding in Cambodia បាទ flooding in Cambodia យើងប្រែថាទឹកជំនន់នៅក្នុងប្រទេសកម្ពុជាជា present perfect ណាបងប្អូនបាទ has killed បាទយើងរៀន grammar មួយគ្នាចិត្តដល់ហើយបងប្អូនបាទគ្រោះទឹកជំនន់នៅក្នុងប្រទេសកម្ពុជាបានសម្លាប់ kill បានសម្លាប់ at least ពាក្យថា at least ប្រែថាយ៉ាងហោចណាស់ 11 people បាទ10បានសម្លាប់ប្រជាជន11នាក់ since ប្រែថាចាប់តាំងពី the beginning of the month beginning of ប្រែថាផ្ដើមអញ្ចឹង beginning of the month ប្រែថានៅដើមខែណានៅដើមខែតុលាយើងនេះdisaster official said Sunday ប្រែថា disaster official ប្រែថាមន្ត្រីណាមន្ត្រី disaster មហន្តរាយកន្លែងនេះគឺបានន័យថាមន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយ set បានមានប្រសាសន៍ Sunday គេមិនដាក់ on គេដាក់ Sunday កាលពីថ្ងៃអាទិត្យបាទថ្ងៃអាទិត្យគឺម្សិលមិញហ្នឹងបងប្អូនបាទចឹងខ្ញុំសូមប្រែយន្តន័យមក flooding in Cambodia has killed at least 11 people since the beginning of the month, a disaster official said Sunday. គ្រោះទឹកជំនន់នៅក្នុងប្រទេសកម្ពុជាបានសម្លាប់យ៉ាងហោចណាស់ប្រជាជនយើង11នាក់បើរាប់ចាប់តាំងពីដើមខែនេះបើយោងតាមសម្ដីរបស់លោកមន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយកាលពីថ្ងៃអាទិត្យហ្នឹងបើយើងយល់ន័យបងប្អូនបាទអូខេយើងបន្តទៀតseasonal rains បាទ seasonal ប្រែថានៃរដូវ rains ប្រែថាភ្លៀងប្រែថាភ្លៀងនៃរដូវកាលបាទនៅរដូវវស្សាហ្នឹងបងប្អូនគេថា seasonal rains ប្រែថាភ្លៀងនៃរដូវកាលភ្លៀងនេះ were made worse by a tropical storms were made worse នេះយើងប្រែថា worse យើងប្រែថាត្រូវបានបង្កឲ្យមានគេហៅថាគ្រោះធ្ងន់worse នឹងតាមពិតពាក្យថា worse នឹងប្រែថាអាក្រក់ made worse នឹងប្រែថាធ្វើឲ្យអាក្រក់ក៏ប៉ុន្តែយើងប្រែយោន័យថាភ្លៀងនៅនៃរដូវកាលនេះបានបង្កើតឲ្យមានភាពអាក្រក់មែនទែនដោយសារ tropical storm នេះយើងប្រែថាគេហៅថាព្យុះនៃតំបន់ត្រូពិកណាបងប្អូនព្យុះនៃតំបន់ត្រូពិកអញ្ចឹងយើងប្រែថាម៉េចភ្លៀងនៃរដូវនេះបានបើធ្វើឲ្យគេថាអាក្រក់អាក្រីខ្លាំងដោយសារតែណាបង្កឲ្យអាក្រក់អាក្រីខ្លាំងដោយសារតែព្យុះនៃតំបន់ត្រូពិក which យើងប្រែថាដែល which កន្លែងនេះណាបងប្អូន caused flash floodsពាក្យថា flash flood នេះប្រែថាទឹកជំនន់មួយរំពេចបានន័យថាទឹកជំនន់វាលឿនបងប្អូនខ្មែរយើងគេហៅថាទឹកជំនន់លឿនដោយភ្លេចបន្ទោលបានន័យថាលឿនភ្លាមបងប្អូនបាទវាមកពុបម្ដងណាបងប្អូនបាទហ្នឹងគេថា flash floods in several provinces នេះ under provinces several ប្រែថាជាច្រើនបងប្អូន several នេះប្រែថាជាច្រើន provinces ប្រែថាខេត្ត last week កាលពីអាទិត្យមុន set បាននិយាយគេហៅថាគុណសុខានិយាយអញ្ចឹងចាំខ្ញុំប្រែយកន័យតាមក្រោយបងប្អូនបាទខ្ញុំប្រែពាក្យមួយសិន គេថា a spokesperson ប្រែថាអ្នកនាំពាក្យបងប្អូន
អ្នកនាំពាក្យ a spokesperson អ្នកនាំពាក្យនៃ the National Committee for Disaster Management បាទគេហៅថាអ្នកនាំពាក្យឲ្យឬក៏នៃ National ប្រែថាជាតិថ្នាក់ជាតិ Committee គណៈកម្មការ for ដើម្បី Disaster Management គឺការគ្រប់គ្រងនៅគ្រោះមហន្តរាយអញ្ចឹងខ្ញុំសូមប្រែទៅនេះមកគុណសុខាគឺអ្នកនាំពាក្យឲ្យ National Committee ប្រែថាគណៈកម្មការជាតិណា National Committee ប្រែថាគណៈកម្មការជាតិដើម្បីគ្រប់គ្រងគ្រោះមហន្តរាយហ្នឹងណាបងប្អូនបាទអញ្ចឹងខ្ញុំសូមប្រែយកន័យ Seasonal rains were made worse by a tropical storm which caused flash floods in several provinces last week, said Kunsokha, a spokesperson for the National Committee for Disaster Management. ជាងប្រែថាភ្លៀងដែលនៃរដូវវស្សាហ្នឹងត្រូវបានបង្កឲ្យអាក្រក់ខ្លាំងដោយសារតែព្យុះនៃតំបន់ត្រូពិកដែល which cause ប្រែថាដែលបណ្ដាលឲ្យមាននៅ flash floods មាននៅទឹកជំនន់យ៉ាងឆាប់រហ័ស in several provinces នៅក្នុងខេត្តជាច្រើនlast week កាលពីអាទិត្យមុននេះលោកគុណសុខាបាននិយាយយ៉ាងដូចនេះគឺនិយាយដូចមិញខ្ញុំប្រែមិនអញ្ចឹងលោកគុណសុខាគឺជាអ្នកនាំពាក្យឲ្យគណៈកម្មការជាតិដើម្បីគ្រប់គ្រងគ្រោះមហន្តរាយហ្នឹងគាត់មានប្រសាសន៍អញ្ចឹងបាទមកមួយទៀត among the 11 that ណា 11 sorry among the 11 but among ប្រែថាក្នុងចំណោម the 11 that នេះប្រែថាសាកសពបងប្អូន that ឡើយនេះណា that ហ្នឹងប្រែថាសាកសពនៅក្នុងចំណោមសាកសព11សាកសពណាបងប្អូន among the 11 that ក្នុងចំណោម11សាកសព 10 have reportedly drawn in flood water ណាបងប្អូន reportedly ប្រែថាសាកសព11នាក់ត្រូវបានរាយការណ៍មកថា10នាក់ណាក្នុងចំណោម11នាក់ហ្នឹងគឺ10នាក់ត្រូវបានរាយការណ៍មកថា drawn in បងប្អូន drawn in flood water drawn in ហ្នឹងប្រែថាលិចចុះលង់ណាលិចលង់នៅក្នុង flood water នៅក្នុងទឹកជំនន់ flood water ប្រែទឹកជំនន់ drawn in ហ្នឹងប្រែថាលិចលង់បងប្អូនគេហៅ drawn in បាទក្នុងចំណោម11សាកសពហ្នឹងគឺ10សាកសពត្រូវបានរាយការណ៍មកថាត្រូវបានលិចលង់យ៉ាងតន់ហន់នៅក្នុងទឹកជំនន់ and one was killed by lightning ហើយម្នាក់ទៀត was killed ហើយម្នាក់ទៀតត្រូវបានសម្លាប់ដោយ lightning ដោយរន្ទះណាបងប្អូនបាទហ្នឹងគេថាដោយរន្ទះត្រូវបានសម្លាប់ដោយរន្ទះគេហៅថា lightning អូខេបាទហើយបន្តមកទៀត he said ហ្នឹងគាត់មានប្រសាសន៍អញ្ចឹង several hundred families have been evacuated to higher ground he said គាត់បានមានប្រសាសន៍បន្តថា he said ណាបងប្អូននេះត្រឹម he said ឡើយនេះណាគាត់បានមានប្រសាសន៍បន្តថាម៉េច several hundred families ប្រែថាគ្រួសាររាប់រយនាក់គេហៅថា several hundreds family យ៉ាងប្រែចឹងមកគ្រួសាររាប់រយនាក់ have been evacuated ត្រូវបាន evacuated ប្រែថាជំលះណាបងប្អូនគ្រួសាររាប់រយគ្រួសារត្រូវបានជំលះទៅកាន់ higher ground ទីទួល higher នឹងខ្ពស់ជាង ground នឹងដីយើងប្រែថាទីទួលដែលមានសុវត្ថិភាព higher ground ទីទួលខ្ពស់ហ្នឹងគាត់មានប្រសាសន៍យ៉ាងដូចនេះបន្តទៀតអញ្ចឹងខ្ញុំសូមប្រែយកន័យបន្ថែមទៀតបាទន័យថានៅក្នុងចំណោម11នាក់បាទសាកសព11សាកសពហើយ10នាក់ត្រូវបានរាយការណ៍មកថាត្រូវបានលិចលង់នៅក្នុងទឹក flood water នៅក្នុងទឹកជំនន់ហើយម្នាក់ត្រូវបានសម្លាប់ដោយសារតែរន្ទះហ្នឹងគាត់មានប្រសាសន៍អញ្ចឹងហើយគ្រួសាររាប់រយគ្រួសារទៀតត្រូវបានជំលះទៅកាន់ទីទួលសុវត្ថិភាពបាទអូខេយើងតមកទៀតOn Friday នៅថ្ងៃសុក្រ Prime Minister Hun Sen ordered local authorities to mobilize assistance to those affected បាទនៅថ្ងៃសុក្រ Prime Minister Hun Sen លោកនាយករដ្ឋមន្ត្រី order បានបញ្ជា local authority ប្រែថាអាជ្ញាធរភូមិឃុំណា
local authorities នេះជា authority ប្រែថាអាជ្ញាធរ local ក្នុងតំបន់យើងអាចប្រែអញ្ចឹង local តំបន់អញ្ចឹងយើងអាចប្រែថាបានបញ្ជាឲ្យអាជ្ញាធរតាមតំបន់ហ្នឹង to mobilize assistance mobilize ហ្នឹងគេហៅថាចល័តបងប្អូនចល័តណាបានន័យថាធ្វើចលនាចល័តណា mobilize assistance ថាចល័តដោយផ្ដល់នៅជំនួយ assistance ហ្នឹងជំនួយណាគឺបានន័យថាចល័តផ្ដល់ជំនួយចល័តបានន័យថាទៅទីនេះផងទីនោះផងដើម្បី to those affected those ជនទាំងឡាយណាដែល affected ប្រែថារងផលប៉ះពាល់ affected រងផលប៉ះពាល់គេថា affected ណាបងប្អូន affected ចឹងនេះប្រែថាម៉េច on Friday Prime Minister Hun Sen ordered local authority to mobilize assistance to those affected ប្រែថានៅថ្ងៃសុក្រលោកនាយករដ្ឋមន្ត្រីបានបញ្ជាឲ្យអាជ្ញាធរក្នុងតំបន់ចល័តការជួយទៅកាន់ជនទាំងឡាយណាដែលរងផលប៉ះពាល់អូខេបាទមកមួយទៀត The Department of Public Works and Transportation on Sunday banned trucks from roads that were inundated into worst hit northwest បាត់ដំបង and ពោធិ៍សាត់បាទខ្ញុំសូមប្រែមួយ Department ប្រែថាមន្ទីរ Public Works ពាក្យបច្ចេកទេសបងប្អូនណា Public សាធារណៈ work នឹងការងារធ្វើការ transportation ប្រែថាដឹកជញ្ជូនអញ្ចឹងគឺជាឈ្មោះរបស់ក្រសួងណាបងប្អូន department យើងប្រែថាក្រសួងចាបងប្អូនបាទ Department of Public Works and Transportation ប្រែថាក្រសួងសាធារណការ Public Works ប្រែថាសាធារណការ and Transportation ឲ្យដឹកជញ្ជូនអញ្ចឹងក្រសួងសាធារណការហើយនឹងដឹកជញ្ជូននៅថ្ងៃសុក្រនេះបាន ban នេះប្រែថាហាម5 ban ណាបងប្អូនបាន ban trucks បានហាម5នៅឡានពួក trucks ពួកឡានដឹកជញ្ជូនធំ from road អំពីផ្លូវមិនឲ្យទៅកាន់ផ្លូវ that were នៅផ្លូវអីគេផ្លូវដែល inundated ដែលគេថារងផលប៉ះពាល់ខ្លាំង inundated នេះយើងអាចប្រែថាត្រូវបានរងគ្រោះដោយទឹកជំនន់ក៏យើងអាចប្រែថា inundated ណាបងប្អូនដែលបានហាម5នៅឡាន trucks ប្រែថាឡានដឹកជញ្ជូនធំនៅចេញពីផ្លូវដែលរងគ្រោះខ្លាំង were inundated into worst hit provinces នៅក្នុងពាក្យថា worst hit នឹងប្រែពាក្យថា worst នេះអាក្រក់ hit នឹងប៉ះពាល់អញ្ចឹង worst hit នឹងប្រែថាប៉ះពាល់ខ្លាំង provinces ប្រែថាខេត្តអញ្ចឹងបានហាម5ឡានដឹកជញ្ជូនធំអំពីផ្លូវដែលវាប៉ះពាល់ខ្លាំងនៅក្នុងខេត្តដែលប៉ះពាល់ខ្លាំងណា two worst hit provinces ប្រែថាខេត្តដែលរងការប៉ះពាល់នឹងទឹកជំនន់ខ្លាំង2ណា in the country's northwest នៅភាគខាងជើងនៃប្រទេសភាគពីយ៉បបងប្អូនអា northwest នេះបងប្អូនភាគខាងជើងនៃប្រទេសគឺខេត្តណាខ្លះខេត្តបាត់ដំបង and ពោធិ៍សាត់អញ្ចឹងខ្ញុំសូមប្រែយន័យម្ដងទៀត The Department of Public Works and Transportation on Sunday banned trucks from roads that were inundated into worst hit provinces in the country's northwest បាត់ដំបង and ពោធិ៍សាត់ក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃអាទិត្យមុននេះបានហាម5នៅឡានដឹកជញ្ជូនធំចេញពីផ្លូវដែលរងផលប៉ះពាល់ខ្លាំងចេញពីខេត្ត2ដែលរងផលប៉ះពាល់ខ្លាំង in the countries northwest នៅក្នុងភាគពីយ៉បនៃប្រទេសគឺខេត្តបាត់ដំបងហើយនិងខេត្តពោធិ៍សាត់បងប្អូនបាទអូខេតោះឥឡូវយើងបញ្ចប់ប៉ុណ្ណឹងហើយណាបងប្អូនណាហើយសង្ឃឹមថាបងប្អូននឹងទទួលបានមេរៀនល្អពាក្យល្អពីខ្ញុំបាទហើយសូមបងប្អូនជួយ Subscribe Channel Dek Rean ផងបាទសូមអរគុណសូមជម្រាបលាបាយបាយ